សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះដែរខ្ញុំចង់បង្ហាញឬចែករំលែកពីការបង្កើត account ChatGPT អញ្ចឹងសម្រាប់ខ្ញុំបង្កើតមកលើ iOS បើអ្នកទាំងអស់គ្នាប្រើប្រភេទ Android យើងចូល Play Store សម្រាប់ខ្ញុំចូល App Store អញ្ចឹងយើងវាយពាក្យ ChatGPTចឹងយើងរកយកលើគេចុចចូលមកហើយយើងចុចពាក្យ download ចាប់មកយើងរងចាំវាដល់ពេញអញ្ចឹងវីដេអូហ្នឹងសម្រាប់អ្នកម្នាក់ដែលមកថ្មីកុំភ្លេចជួយចុច subscribe ម្នាក់មួយផងដើម្បីបានវីដេអូថ្មីពីខ្ញុំបាទវីដេអូហ្នឹងដែរបង្កើតសម្រាប់អ្នកដែលមិនទាន់ចេះអ្នកដែលចេះហើយអាចមើលក៏បានឬមិនមើលក៏បានអធិស្ឋានផងពុកម៉ែបងប្អូនសម្រាប់ការលើសំឡេងពីខាងក្រៅដែលរំខានដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងយើង download ពេញហើយយើងចុចពាក្យ open ហើយរងចាំវាបន្តិចមកហើយវាមកលោតដល់កន្លែងហ្នឹងយើងចុចពាក្យ continue ទៅមកវាចូលមកដល់កន្លែងហ្នឹងវាអាចឲ្យយើងទៅសេតេស្ត voice សំឡេងក៏បានតេស្តក៏បានមានច្រើនប៉ុន្តែខ្ញុំអត់ទាន់ស្ទើរក្នុងការប្រើប្រាស់ទេអ្វីដែលខ្ញុំប្រាប់ហ្នឹងគឺការបង្កើត account ChatGPT ទៅមកយើងទៅចុចពាក្យ login មកដល់កន្លែងហ្នឹងយើងអាច login ជាមួយ Gmail លេខទូរស័ព្ទក៏បានតែសម្រាប់ខ្ញុំចូល Gmail ទៅមកយើងចុច continue មកវាលោតមកកន្លែងហ្នឹងទៀតយើងអាចចុចចូលកន្លែង email បើអ្នកទាំងអស់គ្នាដែលមិនទាន់កាត់ email យើងអាចបង្កើត email សិនសារខ្ញុំកាត់ email ខ្ញុំចុចចូល email ទៅមកយើងចុចចូល email ហើយវាលោតមកដល់កន្លែងហ្នឹងយើងចុចពាក្យក្រុមគេទៅមកទៀតវាលោតមកដល់កន្លែងហ្នឹងយើងអាច login ជាមួយ ChatGPT បានហើយបងប្អូនចឹងវីដេអូហ្នឹងសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច subscribe អ្នកមួយផងដើម្បីឲ្យទទួលបានវីដេអូថ្មីពីខ្ញុំបានចឹងយើងអាចកើតបានហើយបងប្អូនចឹងជោគជ័យហើយដល់កន្លែងហ្នឹងយើងឲ្យតាំង profile តែសម្រាប់ខ្ញុំអត់ទាន់នេះទេសម្រាប់វីដេអូខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ